រិស្សីកែវខណ្ឌរិស្សីកែវរាជធានីភ្នំពេញដែលបរិសុទ្ធម្នាក់កាលពីម្សិលមិញវេលាម៉ោងបាទ5និង2នាទីបានឡើងទៅលើបង្កាន់ដៃស្ពានឲ្យលោតបាទទឹកសម្រាប់ខ្លួនបណ្ដាលឲ្យស្លាប់ហើយទើបតែនៅព្រឹកនេះបានសាច់ញាតិដើររកសពនឹងគឺប្រទេសឃើញសពហើយក៏បង្កអត់មានការភ្ញាក់ផ្អើលទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាកម្លាំងសមត្ថកិច្ចមូលដ្ឋាននិងសហការជាមួយកម្លាំងសមត្ថកិច្ចជំនាញផ្នែកកសោវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញបានចុះមកដល់ទីតាំងកន្លែងកើតហេតុធ្វើការស្រង់សពឡើងលើគោកដើម្បីធ្វើកសោវិច័យនិងដឹកយកទៅធ្វើបន្តទៅតាមប្រពៃណីផងដែរសូមបញ្ជាក់ផងដែរបាទកាលពីម្សិលមិញឃើញបាទសពនៅតាមយោងតាមកាមេរ៉ាសុវត្ថិភាពបាទឃើញជនរងគ្រោះបាទគួរគាត់ដើរនៅលើស្ពានបាទគាត់ដើរនៅលើស្ពានទៅមកហើយមិនដឹងថាគាត់មានវិបត្តិអ្វីបញ្ហាអ្វីនោះទេបាទគាត់បានឡើងទៅលើស្ពានហ្នឹងហើយដើរទៅមកហើយស្រាប់តែហក់ឡើងលើបង្កាន់ដៃលោតទឹកសម្រាប់ខ្លួនតែម្ដងហើយក្រោយមកក៏បងប្អូនសាច់ញាតិរបស់គាត់ដោយបានទទួលដំណឹងក៏គាត់បានដើររកបាទកាលពីម្សិលមិញរហូតដល់ព្រឹកនេះទើបប្រទះឃើញសពហើយក៏រាយការណ៍ជូនទៅកម្លាំងសមត្ថកិច្ចមូលដ្ឋានក៏ដូចជាសហការជាមួយសមត្ថកិច្ចជំនាញផ្នែកកសោបច្ចេកទេសនៃស្នងការនគរបាលរាជធានីភ្នំពេញដើម្បីចុះមកស្រង់សពក៏ដូចជាលើកសពឡើងទៅធ្វើកសោបច្ចេកទេសផងដែរបាទហើយនៅពេលនេះផងដែរគឺសពគឺនៅជ្រាំងទន្លេនៅឡើយទេបាទគឺពេលមិត្តជនគឺសពនៅខាងនោះបាទបាទហើយនៅសពនៅបានឡើងលើកឡើងលើគោកហើយហើយសមត្ថកិច្ចលោកកំពុងតែធ្វើកំណត់ហេតុដើម្បីប្រគល់សពជូនទៅដល់ក្រុមគ្រួសារសាច់ញាតិដើម្បីយកទៅធ្វើបុណ្យទៅតាមប្រពៃណីផងដែរបាទពេលមិត្តជនទស្សនិកជនក៏សូមជម្រាបផងដែរបាទ MC Naro នេះគឺមានឈ្មោះថាម៉ៅគុណបាទគាត់អាយុ25ឆ្នាំហើយគាត់មានកម្មវិធីមានអីវិនអ្វីផ្សេងផ្សេងអញ្ចឹងគាត់តែងតែធ្វើជា MC បាទហើយមិនដឹងថាគាត់មានវិបត្តិក្នុងគ្រួសារឬក៏គាត់មានវិបត្តិផ្លូវចិត្តយ៉ាងណានោះទេបាទកាលពីម្សិលមិញវេលាម៉ោង5បាទ2នាទីព្រឹកហ្នឹងបាទយោងតាមកាមេរ៉ាសវត្ថិភាពឃើញគាត់ដើរធ្វើសកម្មភាពដើរនៅលើស្ពានហើយក៏ហក់ឡើងបង្កាន់ដៃស្ពានលោតចុះទឹកបាទសម្លាប់ខ្លួនតែម្ដងបាទហើយក៏បង្កមានការភ្ញាក់ផ្អើលទើបហើយក្រោយមកក៏សាច់ញាតិក៏បានដើររកបាទដើររកសពប៉ុន្តែរកមិនឃើញទើបតែប្រទះឃើញនៅព្រឹកនេះក៏រាយការណ៍ជូនទៅកម្លាំងសមត្ថកិច្ចតែម្ដងបាទសូមបញ្ជាក់ផងដែរទីតាំងកន្លែងកើតហេតុគឺស្ថិតនៅច្រាំងទន្លេបាទហើយច្រាំងទន្លេក្បែរនឹងស្ពានបេឡេនេះតែម្ដងគឺស្ថិតនៅក្នុងសង្កាត់ខណ្ឌស្ថិតនៅក្នុងសង្កាត់រិស្សីកែវខណ្ឌរិស្សីកែវរាជធានីភ្នំពេញហើយនៅពេលនេះមើលព្រឹកនេះផងដែរគឺសាច់ញាតិរបស់ជនរងគ្រោះក៏បានមកដល់ទីតាំងកន្លែងកាត់ហេតុនិងកំពុងទៅធ្វើការបំភ្លឺជុំវិញករណីជនរងគ្រោះដែលបានលោតទឹកសម្រាប់ខ្លួននេះហើយនឹងធ្វើកំណត់ហេតុដើម្បីដឹកសពយកទៅធ្វើបុណ្យនៅតាមពតតាមប្រពៃណីនៅស្រុកកំណើតខេត្តព្រៃវែងបាននេះគឺសពគឺដឹកទៅខាងខេត្តព្រៃវែងគឺនៅស្វាយតើបាទប្រិមត្តជនយើងមិនដឹងថាគាត់មានវិបត្តិអ្វីឬក៏មានបញ្ហាអីនៅក្នុងក្រុមគ្រួសារនោះទេបាទគាត់គឺជាបុគ្គលម្នាក់ដែលមានគេឈ្មោះផងដែរហើយមិនដឹងថាគាត់មានបញ្ហាយ៉ាងណាបានឈានទៅដល់ការលោតបាទពីលើស្ពានបាទលោតពីលើស្ពានមកលោតទឹកសម្រាប់ខ្លួនបែបនេះនោះទេបាទហើយគាត់គឺជាគាត់មានតែម្ដាយទេបាទហើយបើតាមប្រភពព័ត៌មានគាត់គឺនៅតែម្ដាយទេពួកគាត់គឺបានស្លាប់បាត់ទៅហើយហើយនៅសល់តែម្ដាយហិសាប់ថ្ងៃម្ដាយកំពុងតែមានជំងឺប្រចាំកាយផងហើយគាត់មិនដឹងថាគាត់មានបញ្ហាផ្លូវចិត្តវិបត្តិអីរឿងអីមួយបានឈានទៅដល់ការមលូតទឹកសម្រាប់ខ្លួនបែបនេះនោះទេបាទប្រិយមិត្តជនហើយក៏សូមចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារនៃសពផងដែរមិនគួរណាបាត់បង់សាច់ញាតិហើយមិនគួរណាគាត់គិតខ្លីបែបនេះនោះទេបាទប្រិយមិត្តជន
បាទឃើញតាមយោងតាមកាមេរ៉ាសត្វវត្តភាពបាទគាត់គឺកាលពីម្សិលមិញហ្នឹងគាត់វេលាម៉ោង5ទីភ្លឺបាទវេលាម៉ោង5អឺ2នាទីនៅថ្ងៃទី19បាទខែមិថុនាឆ្នាំ2024ហ្នឹងឃើញគាត់បានដើរនៅលើស្ពានបាទដើរនៅលើស្ពានទៅមកហើយស្រាប់តែហក់ឡើងបង្កាន់ដៃលោតទឹកមកប្រងតែម្ដងបាទហើយក៏បាត់ខ្លួនទៅរហូតក្រោយមកក៏គ្រួសារសាច់ញាតិនឹងក៏បានទទួលដំណឹងក៏បានដើររកសពតាំងពីម្សិលមិញរហូតទៅពេលនេះទៅប្រទះឃើញសពហើយក៏បានរាយការណ៍ទៅជូនទៅកម្លាំងសមត្ថកិច្ចដើម្បីចុះមកធ្វើកសោបច្ច័យសពនិងធ្វើកំណត់ហេតុដើម្បីដឹកសពយកទៅធ្វើបន្តតាមប្រពៃណីផងដែរបាទសូមជម្រាបជូនផងដែរបាទសពជនរងគ្រោះមានឈ្មោះម៉ៅគុណបាទគាត់មានឈ្មោះម៉ៅគុណអាយុ25ឆ្នាំមានស្រុកកំណើតនៅខេត្តព្រៃវែងហើយគាត់គឺជា MC មួយរូបដែលគាត់តែងតែធ្វើជា MC នៅកម្មវិធីផ្សេងផ្សេងបាទនៅកម្មវិធីផ្សេងផ្សេងដែលគាត់បានទៅធ្វើជា MC នៅជាមានកម្មវិធីផ្សេងផ្សេងអញ្ចឹងទៅបាទដែលគេត្រូវការគាត់អញ្ចឹងគាត់ទៅធ្វើជា MC គេទៅហើយមិនដឹងថាគាត់មានបញ្ហាអ្វីនៅឬក៏មានបញ្ហាអីសម្រាប់ក្រុមគ្រួសាររបស់គាត់ឬក៏សម្រាប់គាត់នោះទេបានគាត់ឈានមកដល់ការលោតទឹកសម្រាប់ខ្លួនបែបនេះហើយសូមចូលរួមសោកស្ដាយចំពោះក្រុមគ្រួសារនេះសពហើយគាត់មិនគួរណាគិតខ្លីបែបនេះទៅទេគឺគាត់បែរជាលោតសម្រាប់ខ្លួនចោលម្ដាយកំពុងតែមានជំងឺនៅឯផ្ទះនោះផងហើយនៅព្រឹកនេះឃើញបងប្អូនសាច់ញាតិរបស់គាត់បែរជាបងប្អូនប្រុសរបស់គាត់បានមករកសពហើយក៏កំពុងតែធ្វើការបំភ្លឺជំវិញករណីបាទបរិសុទ្ធរងគ្រោះដែលបានលោតទឹកនេះហើយដើម្បីឲ្យសមត្ថកិច្ចធ្វើកំណត់ហេតុនិងដឹកសពយកទៅធ្វើបុណ្យទៅតាមប្រពៃណីនៅស្រុកកំណើតបាទនៅស្រុកស្វាយទៅខេត្តព្រៃវែងផងដែរបាទពេញមិត្តនិស្សិតសូមបញ្ជាក់ផងដែរបាទទីតាំងកន្លែងកើតហេតុគឺស្ថិតនៅបាទខាងក្រោយនៃបេនឡានក្រុងបាទរិស័យកែវនេះគឺស្ថិតនៅក្នុងសង្កាត់រិស័យកែវខណ្ឌរិស័យកែវរាជធានីភ្នំពេញបាទហើយជួនរងគ្រោះបាទសត្វជួនរងគ្រោះគឺនៅមិនទាន់បានលើកដាក់នៅលើរថយន្តដើម្បីដឹកទៅស្រុកកំណើតដល់ហើយទេគឺរងចាំសមត្ថកិច្ចជំនាញលោកធ្វើកសោបច្ច័យនិងធ្វើកំណត់ហេតុដើម្បីដឹកយកទៅស្រុកកំណើតដើម្បីធ្វើបំទៅតាមប្រពៃណីផងដែរបាទហើយជ្រាបឱកាសនេះផងដែរបាទក៏សូមប្រាំផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលមានវិបត្តិឬក៏មានបញ្ហាផ្លូវចិត្តបាទសូមកុំគិតខ្លីសូមកុំយកស្ពានធ្វើជាទីកន្លែងសម្រាប់ធ្វើអត្តឃាតសម្រាប់ខ្លួនអីបាទដោយសារនេះមិនមែនជារឿងមួយសម្រាប់យើងដែលយកមកធ្វើជាទីតាំងសម្រាប់ធ្វើអត្តឃាតសម្រាប់ខ្លួននោះទេបាទទោះបីមានបញ្ហាអ្វីក៏ដោយទោះបីមានរឿងរ៉ាវយ៉ាងណាក៏ដោយបាទសូមយករឿងរ៉ាវទាំងអស់នោះបាទពិភាក្សាជាមួយក្រុមគ្រួសារសាច់ញាតិដើម្បីរកដំណោះស្រាយសូមកុំគិតខ្លីដើម្បីបញ្ចប់ជីវិតខ្លួនឯងបែបនេះបាទដូច្នេះអ្នកដែលមានវិបត្តិសេរីអ្នកដែលសោកស្ដាយគឺជាសាច់ញាតិរបស់យើងបាទយើងអ្នកដែលស្លាប់ទៅគឺស្លាប់ហើយប៉ុន្តែសំខាន់ណាស់គឺជាសាច់ញាតិរបស់យើងដែលគាត់រស់នៅគាត់ទៅនៅមានការអឡោះអាឡ័យគាត់មានការសោកស្ដាយដូច្នេះទោះបីយើងមានបញ្ហាអ្វីក៏ដោយមានវិបត្តិបណ្ណាក៏ដោយត្រូវយកវិបត្តិទាំងនោះយកមករៀបរាប់គឺយកមកនិយាយប្រាប់បងប្អូនសាច់ញាតិយើងដើម្បីរកដំណោះស្រាយបាទដើម្បីរកដំណោះស្រាយដើម្បីរកច្រកចេញ
ជៀសវាងការគិតខ្លីដើម្បីមកយកការគិតខ្លីការយកការស្លាប់ពេលយកមកដាក់ខ្លួនដូចជាករណីប្អូនប្រុសចឹងដែរបើសិនគាត់គិតបបានវែងឆ្ងាយគាត់មានបញ្ហាអីគាត់មានដំណោះគាត់ត្រូវរកដំណោះស្រាយពិភាក្សាជាមួយបងជាមួយប្អូនបាទជាមួយនឹងក្រុមគ្រួសារដើម្បីរកដំណោះស្រាយដើម្បីស្រាយបញ្ហាទាំងនោះសុំគំនិតខ្លីដើម្បីមកធ្វើអតិថិជនសម្រាប់ខ្លួនបែបនេះអីបាទអ្នកដែលសោកស្ដាយគឺជាសាច់ញាតិអ្នកដែលអាឡោះអាឡៃគឺជាបងប្អូនក្រុមគ្រួសាររបស់យើងគាត់តែងគាត់នៅមានការអាឡោះអាឡៃគាត់មិនអស់ចិត្តដល់មូលហេតុអ្វីបានជាយើងឈានទៅដល់ការសម្រាប់ខ្លួនឯងបាទបែបនេះដូច្នេះនាំឲ្យអ្នកដែលមានវិបត្តិសិទ្ធិនៅក្នុងក្រុមគ្រួសារខ្លាំងជាងគេគឺជាសាច់ញាតិរបស់យើងនឹងហើយបាទដូច្នេះសូមកុំគិតខ្លីសូមកុំយកបាទទីតាំងស្ពានឬក៏ដើមឈើដើម្បីធ្វើអតិកិតសម្រាប់ខ្លួនឯងបាទវាខ្លះទៅគោយកធ្វើអតិកិតចងកខ្លះមកលោតទឹកសម្រាប់ខ្លួនដូច្នេះសូមកុំគិតខ្លីបែបនេះបន្តទៅទៀតអីបាទបងប្អូនដែលមានបញ្ហាសូមត្រូវរកទោះបីយ៉ាងណាក៏ដោយត្រូវរិះរកមជ្ឈបាយគ្រប់មជ្ឈបាយដើម្បីរកដំណោះស្រាយរកច្រកចេញឲ្យបានកុំគិតខ្លីដើម្បីសម្រាប់ក្នុងការសម្រាប់ខ្លួនបែបនេះអីបាទបាទសូមបញ្ជាក់ទីតាំងម្ដងទៀតផងដែរបាទទីតាំងកន្លែងកើតហេតុគឺស្ថិតនៅបាទច្រាំងទន្លេបាទខាងក្រោយនៃបេនឡានក្រុងស្ថិតនៅក្នុងសង្កាត់រស្មីកែវខណ្ឌរស្មីកែវរាជធានីភ្នំពេញបាទសពដែរបងប្រុសMC Naro បាទ MC Mario បាទដែលគាត់កាលពីម្សិលមិញបាទបានធ្វើសកម្មភាពឡើងទៅលើស្ពានដល់ចុះដល់ឡាងហើយបានលោតទឹកសម្រាប់ខ្លួនហើយនៅព្រឹកនេះបាទត្រូវបានប្រទះឃើញសពហើយក៏សេចក្តីបាទសហរាយការជូនទៅដល់កម្លាំងសមត្ថកិច្ចហើយសហការជាមួយកម្លាំងជំនាញចុះមកទីតាំងកន្លែងកើតហេតុធ្វើកសោបវិច័យនិងធ្វើកំណត់ហេតុដើម្បីដឹកសពយកទៅធ្វើបន្តទៅតាមប្រពៃណីផងដែរបាទសូមជម្រាបផងដែរបាទសពជនរងគ្រោះមានឈ្មោះម៉ៅគុណបាទអាយុហើយជា25ឆ្នាំហើយគាត់មានជំនាញរបស់គាត់គាត់មានរបររបស់គាត់គឺមិនដឹងថារបរអីទេប៉ុន្តែគាត់ថាជាបឋមដែលខ្ញុំទទួលបានពីបងប្អូនជាហ្នឹងគឺគាត់គឺជា MC បាទគាត់គឺជា MC មួយរូបតែគាត់តែងទៅធ្វើជា MC ឲ្យគេនៅក្នុងកម្មវិធីផ្សេងផ្សេងផងដែរបាទបាទឥឡូវសពគឺនៅជ្រាំងទន្លេខាងនោះបាទប្រិមិត្តអ្នកជិតនេះគឺសពនៅខាងនេះកន្លែងដែលខ្ញុំបាំងដែរនេះគឺសពត្រូវបានស្រង់មកឡើងមកលើគោកហើយហើយរងចាំសមត្ថកិច្ចលោកធ្វើកំណត់ហេតុចប់និងសាច់ញាតិក្រុមគ្រួសាររបស់គាត់ដឹកសពយកទៅស្រុកកំណើតដើម្បីធ្វើបុណ្យទៅតាមប្រពៃណីផងដែរបាទគឺស្រុកកំណើតរបស់គាត់គឺនៅខេត្តព្រៃវែងបាទស្រុកស្វាយតខេត្តព្រៃវែងនេះប្រិមិត្តអ្នកជិតសពជូនលោកគ្រូគាត់មានឈ្មោះម៉ៅគុណបាទអាយុ25ឆ្នាំហើយនៅព្រឹកនេះបើសាច់ញាតិគាត់បានរកសពគឺទៅរកតាំងពីម្សិលមិញមកលើបាទតែប្រិមិត្តជននេះគឺជាសាច់ញាតិរបស់គាត់បាទគឺដែលគាត់បានតាំងពីម្សិលមិញគាត់ខិតខំតារកសពបងប្អូនរបស់គាត់សាច់ញាតិរបស់គាត់តាំងពីម្សិលមិញដល់ហើយទៅប្រទះឃើញនៅព្រឹកនេះអលសពនេះយើងយកដឹកទៅតាណាវិញដឹកយកទៅធ្វើបន់សពនៅព្រៃវែងបងសពកំណើតគាត់នៅព្រៃវែងបាទបាទគាត់មានមុខរបរអីដែរគាត់MC បង MC បាទ
ពីកគាត់មានអាយុប្រហែលឆ្នាំហើយគាត់ឈ្មោះអីដែរគាត់អាយុឆ្នាំហ្នឹងអាចជា30ទៅ30ហ៎បាទបាទអគាត់មានគ្រួសារមានអីនៅនៅគាត់តែមានគ្រួសារអូនៅទេហើយមានដឹងថាគាត់ពីមុនមកគាត់មានវិបត្តិអីបញ្ហាអីដែរនៅគាត់អត់ដែរមានផងចាសម្លេះខ្ញុំជាប្អូនបកកើតបកកក៏គាត់អត់ដែរប្រាប់ថាគាត់មានវិបត្តិអីដែរបងប្អូនហ្នឹងគាត់អត់ដែរប្រាប់ថាគាត់មានមានបងប្អូនប្រហែលអ្នកដែរបងប្អូន3នាក់3នាក់ប្រុសទាំងអស់ហើយបាទបាទបាទអូហើយគាត់អឺពេលដែលគាត់មកនេះហ្នឹងគាត់នៅគាត់ស្នាក់នៅម្ពិញហ្នឹងឬគាត់នៅខេត្តបាទគាត់ស្នាក់នៅជាមួយប្អូនចរុនមួយខ្ញុំនៅចិត្តសាលាណូតុនអូចិត្តសាលាណូតុនហ្នឹងបាទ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 សប្តាហ៍ថ្ងៃគាត់នៅរៀនបន្តឬមួយគាត់ឈប់រៀនហើយគាត់បកកគាត់ឈប់រៀនយូរហើយបងគាត់បកកមុខរបរជា MC MC ពិធីករអូហើយថាគាត់អត់មានពុកអត់បាននៅទេហើយប្អូនត្រូវជាម៉េចគាត់ដែរខ្ញុំជាប្អូនបកកើតបងគាត់ត្រូវជាប្អូនបកកើតណាហើយពេលពេលប្អូនដែលទទួលដំណឹងហ្នឹងពីតាំងពីស្មារតីទៅពីថ្ងៃណាមកដែរទួយម្នឹងពីថ្ងៃទី19វេលាម៉ោង4ម៉ោង4:54ម៉ោង4ព្រឹកឬ4ល្ងាច4ព្រឹកម៉ោង4ព្រឹកបាទរយៈពេលដល់ម៉ោង5ម៉ោង5គាត់គាត់ឆាតប្រាប់ប្អូនដែលស្នាក់នៅជាមួយនឹងថាឲ្យមកទូសាប់បងផងនៅស្ពានម៉ាឡេអញ្ចឹងទៀតបាទអញ្ចឹងមុននឹងគាត់នៅធ្វើសកម្មភាពលោតហ្នឹងគាត់បានឆាតទៅប្រាប់បងប្អូនបាទបាទឆាតទៅប្រាប់ប្អូនដែរអូឆាតប្រាប់ប្អូនហើយគាត់លោតទៅហ្មងអូគាត់ឆាតប្រាប់ប្អូនបងឆាតថាម៉េចដែរគាត់ឆាតថាមកទទួលសពបងផងបងលោតលោតទឹកនៅស្ពានម៉ាឡេបាទអញ្ចឹងបានឃើញគាត់ដើរចុចទូរស័ព្ទហើយស្បតែឃើញគាត់លោតហ្នឹងអញ្ចឹងអញ្ចឹងគាត់បានផ្ញើសារទៅបងប្អូនហើយគាត់ទូលោតទៅហើយដល់ពេលហើយបានហើយបងប្អូនមករកសពគាត់តាំងពីម្សិលមិញអញ្ចឹងបាទបាទមករកតាំងពីម្សិលហើយទើបតែទឹកឡើងនេះបានផ្ទះទៅតែគឺម៉ោងប្រហែលជា9ម៉ោង9ព្រឹកនេះយើងផ្ទះឃើញបាទបាទបាទឥឡូវពងមកធ្វើកំណត់ហេតុហើយរួចហើយនឹងដឹកសពយកទៅស្រុកធ្វើបាទបាទធ្វើបន្តបាទបាទបាទអរគុណច្រើនអូនបាទបាទប្រិមត្តជនបានស្ដាប់នៅការរៀបរាប់របស់បងអូនប្រុសដែលគាត់គឺជាបងអូនប្រុសរបស់MC បាទឈ្មោះម៉ៅគុណបាទគាត់មានអាយុ30ឆ្នាំដែលគាត់បានមកលោតទឹកនៅស្ពានបេឡេនេះហើយកាលពីម្សិលមិញហើយសពត្រូវបានក្រុមគ្រួសារប្រទេសឃើញនៅព្រឹកនេះថ្ងៃម៉ោង9នេះហើយក៏សហការីការជូនទៅដល់កម្លាំងសមត្ថកិច្ចមូលដ្ឋានសហការជាមួយសមត្ថកិច្ចជំនាញផ្នែកកសលវិច័យនៃស្នងការនគរបាលរាជធានីភ្នំពេញចុះមកធ្វើកសលវិច័យសពនិងធ្វើកំណត់ហេតុដើម្បីដឹកសពយកទៅធ្វើបន់ទៅតាមប្រពៃនេះនៅស្រុកកំណើតផងដែរបាទអរគុណណាស់ប្រិមត្តទស្សនិកជនបាទដែលតែងតែតាមដានរាល់ការផ្សាយជួបលាយសារព័ត៌មានប្រចាំបាននៅពេលនេះផងដែរខ្ញុំក៏សូមបញ្ចប់ធ្វើសេចក្តីរាយការណ៍ត្រឹមតែប៉ុណ្ណេះរាល់ព័ត៌មានលម្អិតនឹងធ្វើការអាប់ដេតនៅលើ website សារព័ត៌មានប្រចាំនៅពេលក្រោយបន្ត